លោកគ្រូចូលរួមប្រាប់ tip បន្តិចបន្តិចទាក់ទងនឹង FIFO លោកគ្រូឃើញបងប្អូនរៀនគណនេយ្យយល់និយមន័យអត់ច្បាស់ពេលដែលយើងនិយាយពី FIFO រាល់ថ្ងៃនេះគណនេយ្យមួយចំនួនយល់ច្រឡំពេលដែលគេនិយាយពី FIFO គណនេយ្យគេនិយាយពីការគណនាថ្លៃដើមតាមប្រព័ន្ធ FIFO តែនៅពេលដែលមនុស្សទូទៅនិយាយ FIFO ដូចនៅក្នុងហាងដូចនៅក្នុងឃ្លាំងអាហ្នឹងគេនិយាយថាមុខទំនិញណាចូលមុនត្រូវទៅដកចេញលក់មុនអាហ្នឹងមុខទំនិញហើយគេនិយាយពីការគ្រប់គ្រងឃ្លាំងការគ្រប់គ្រងហាងទំនិញណាចូលមុនត្រូវចេញមុនប៉ុន្តែសម្រាប់អ្នកគណនេយ្យយើងណាពេលដែលគេនិយាយ FIFO ណាគឺគេគណនាថ្លៃដើមតាមប្រព័ន្ធ FIFO មិនមែនមានន័យថាអីវ៉ាន់ចេញមុនទៅគណនាថ្លៃដើមមុនហើយអីវ៉ាន់ចេញក្រោយទៅគណនាថ្លៃដើមក្រោយប្រព័ន្ធ FIFO costing មិនមែនអញ្ចឹងទេគេគណនាទៅតាម lot វាទោះអីវ៉ាន់ហ្នឹងចេញមុនចេញក្រោយក៏ដោយអញ្ចឹងគេត្រូវគណនាទៅតាម lot lot ណាចូលមុនគេគណនាថ្លៃដើមមុន lot ណាចូលក្រោយគេគណនាក្រោយនេះយើងត្រូវយល់និយមន័យឲ្យច្បាស់ពី FIFO costing ហើយនឹង FIFO សម្រាប់ admin គេគ្រប់គ្រង warehouse ឬមួយគ្រប់គ្រងឃ្លាំងអញ្ចឹងណា។